សួស្តីអ្នកទាំងអស់គ្នាចាឥឡូវនេះនៅក្នុងឡានលឹងឥតហើយតនីអត់មានការងារធ្វើអញ្ចឹងអត់ទេតិចនេះខ្ញុំត្រូវចេញទៅធ្វើការតែឥឡូវតនីក៏មកនិទានរឿងនិទានទុកឲ្យអ្នកទាំងអស់គ្នាស្ដាប់បានយប់ហ្នឹងណាចាអ្នកទាំងអស់គ្នាចានេះខ្ញុំសូមជូនរឿងនិទានមួយមុនចូលគេដែលមានចំណងជើងថាកសិករចិននៅក្នុងភូមិដដាច់ស្រយ៉ាលមួយមានកសិករចិនម្នាក់ដែលគាត់តែងតែធ្វើស្រែចម្ការនៅឯជើងភ្នំជិតភូមិរបស់គាត់ហើយនៅក្នុងថ្ងៃមួយនោះស្រាប់តែគាត់ទៅធ្វើស្រែចម្ការស្រាប់តែសេះរបស់គាត់ដែលគាត់តែងតែជិះធ្វើចម្ការនោះបាត់ចេញពីចម្ការទៅហើយទៅបាត់ស្ងាត់សូនអត់ត្រឡប់មកវិញទេស្រាប់តែមានអីអ្នកភូមិមករួមគ្នាជុំវិញគាត់នឹងហើយនិយាយតែចែកសណ្ឋាអក្រក់ណោះហើយគាត់ក៏បានឆ្លើយទៅវិញថាមិនប្រកបដែរស្រាប់តែថ្ងៃស្អែកសេះមួយក្បាលនោះក៏រត់ត្រឡប់មកចម្ការវិញព្រមទាំងនាំសេះ8ក្បាលថ្មីថ្មីមកឲ្យបរោះកសិករនោះស្រាប់តែអ្នកភូមិចោមរុំក៏ទៀតហើយហើយនិយាយថាសំណាងល្អណោះហើយកសិករចិនក៏ឆ្លើយត្រឡប់ទៅវិញថាមិនប្រកបដែរនៅក្នុងថ្ងៃស្អែកស្រាប់តែកូនប្រុសរបស់កសិករចិនឡើងជិះសេះលេងហើយចៃដន្យក៏មានឧបទ្ទវហេតុធ្លាក់ពីលើខ្នងសេះមកបាក់ជើងអ្នកភូមិក៏មកចោមរោមកសិករចិនទៀតហើយហើយនិយាយពាក្យមកថាសំណាងអក្រក់ណោះហើយកសិករចិនក៏ឆ្លើយត្រឡប់ទៅវិញថាមិនប្រកបដែរនៅក្នុងថ្ងៃស្អែកស្រាប់តែមានទីហ៊ានមួយក្រុមមកពីរាជវាំងមកដល់ភូមិដដាច់ស្រយ៉ាលមួយនេះហើយក៏និយាយថានឹងកែនប្រុសប្រុសទាំងអស់នៅក្នុងភូមិយកទៅធ្វើទីហ៊ានស្រាប់តែចៃដនប៉ូលីសសំទោសចាប់ចាក់នោះទីហ៊ានក៏បានចូលមកដល់ផ្ទះរបស់កសិករចិនហើយឃើញកូនប្រុសរបស់កសិករចិនហ្នឹងកេងនៅលើក្រែឈឺហើយបាក់ជើងទៀតអញ្ចឹងទីហ៊ានទាំងនោះក៏និយាយថាតោះតោះយកប្រុសទាំងអស់ទៅប៉ុន្តែមិនយកកូននេះទៅទេមើលទៅដូចជាវេទនាណាស់ស្រាប់តែនៅភូមិមកចោមរោមគាត់ទៀតហើយហើយនិយាយថាសំណាងល្អណោះកសិករចិនក៏ឆ្លើយត្រឡប់ទៅវិញពាក្យដែលថាមិនប្រកបដែររឿងនេះគឺមានអត្ថន័យអប់រំជីវិតច្រើនមែនទែនដោយសារតែរឿងនេះហើយទៅធ្វើនាងខ្ញុំនឹកឃើញដល់គេហៅថាវិធីប្រើជីវិតផ្សេងផ្សេងគ្នាអ្នកទាំងអស់គ្នាធ្លាប់ទេថាពេលខ្លះយើងធ្វើរឿងមួយហើយបរាជ័យធ្វើរឿងមួយហើយដួលរលំធ្វើរឿងមួយហើយវាមិនជោគជ័យអីតោះតសោះពេលខ្លះជីវិតកំពុងតែបង្រៀនយើងថាយើងមិនស័ក្តិសមជាមួយនឹងរឿងអស់ហ្នឹងទេចឹងថ្ងៃណាមួយជីវិតនឹងផ្ដល់ឲ្យយើងនៅឱកាសដែលល្អជាងនឹងនៅរឿងដែលល្អជាងនឹងចូលមកក្នុងជីវិតទៀតអញ្ចឹងហើយយើងមិនអាចកំណត់បានថារឿងដែលកំពុងតែកើតឡើងជាមួយនឹងយើងនៅក្នុងថ្ងៃនេះមិនអាចកំណត់បានថាវាជារឿងល្អឬក៏រឿងអាក្រក់ទេពីព្រោះយើងអត់ដឹងថាតើថ្ងៃស្អែកនោះវាហុចផលឲ្យយើងយ៉ាងណាអញ្ចឹងហើយសម្រាប់អ្នកខ្លះក៏គាត់ថាថ្ងៃនេះខ្ញុំពិបាកណាស់ហេតុអ្វីបានជាខ្ញុំសយម្ល៉េះហេតុអ្វីបានជាខ្ញុំធ្វើអ្វីមិនជោគជ័យសោះអ្នកត្រូវចងចាំថាពេលខ្លះជីវិតកំពុងតែឲ្យសារមួយមកអ្នកប៉ុន្តែអ្នកគ្រាន់តែមិនទាន់ចេះអានវាតែប៉ុណ្ណោះនៅពេលដែលលោកអ្នកបរាជ័យហើយអ្នកអស់សង្ឃឹមអ្នកបាក់ទឹកចិត្តអ្នកគួរតែគិតដល់រឿងកសិករចិនហើយឆ្លើយត្រឡប់ទៅបញ្ហានោះវិញថាមិនប្រកបដែរនៅក្នុងថ្ងៃស្អែកអ្នកអាចប្រហែលជាអាចល្អជាងនឹងឬក៏អាចទទួលបានឱកាសល្អជាងនឹង10ដងទៀតក៏ថាបានដែរនិយាយពីក្នុងផ្នែកស្នេហាវិញអ្នកខ្លះស្រឡាញ់មនុស្សម្នាក់ស្រឡាញ់មនុស្សម្នាក់ឲ្យចិត្តឲ្យថ្លើមទៅគេស្រឡាញ់គេហើយចង់មកចាប់ត្រូវបានគេក្បត់គេសាវ៉ាគេក្បត់ចិត្តគេធ្វើបាបផ្លូវកាយផ្លូវចិត្តអញ្ចឹងចុះពេលខ្លះយើងជាមួយនឹងគាត់ហ្នឹងគឺអត់ស័ក្តិសមនៅជាមួយគ្នារឿងរ៉ាវនៅក្នុងរឿងរ៉ាវរបស់គាត់នៅក្នុងទំព័រនៃជីវិតរបស់យើងគឺបានចប់ត្រឹមតែប៉ុណ្្នឹងហើយអញ្ចឹងយើងកុំព្យាយាម
ទៅទាញគេត្រឡប់មកវិញឬក៏កុំព្យាយាមសុំឲ្យគេរស់នៅក្នុងជីវិតយើងពីព្រោះថាយើងត្រូវទុកចន្លោះឲ្យខ្លួនឯងដើម្បីឲ្យមនុស្សដែលល្អនិងស្រឡាញ់យើងពិតប្រាកដចូលមកក្នុងជីវិតយើងហើយមួយហ្នឹងគឺជីវិតកំពុងតែបង្រៀនឲ្យយើងចេះស្គាល់ពីតម្លៃស្នេហាចេះឲ្យតម្លៃមនុស្សដែលស្មោះស្រឡាញ់យើងអញ្ចឹងហើយទៅបានជាគេតែងតែប្រាប់អ្នកថាបើសិនជាថ្ងៃនេះអ្នកដួលស្អែកឡើងអ្នកត្រូវក្រោកឈរឡើងដើរបោះឲ្យបាន2ជំហានលឿនជាងម្សិលមិញហើយប្រសិនជាថ្ងៃណាមួយអ្នកកំពុងតែជោគជ័យកុំភ្លេចជួនកាលអូខេអ្នកជោគជ័យអ្នករស់នៅក្នុងពិភពលោកដ៏ធំសែនធំកុំភ្លេចរស់នៅក្នុងពិភពលោកទូចទូចកុំភ្លេចអ្នកដែលធ្លាប់ជួយអ្នកពេលដែលអ្នកក្រកុំភ្លេចអ្នកដែលបោះដៃនៅពេលដែលអ្នកមានបញ្ហាហើយកុំភ្លេចណាបើសិនជាថ្ងៃនេះអ្នកមានបញ្ហាអ្វីឬក៏កំពុងតែអស់សង្ឃឹមត្រូវនិយាយប្រាប់ខ្លួនឯងថាមិនប្រកបដែរព្រោះថាអ្នកទាំងអស់គ្នាគឺជាកសិករចិនបាយបាយគេដែរ